រឿងពិតទី1នៅក្នុងលោកនេះគ្មាននរណាម្នាក់ដែលស្រឡាញ់យើងស្មោះជាងឪពុកម្ដាយយើងនោះទេពិតទេញាតិញោមពិតទេពិតទេអូចឹងក្នុងលោកនេះអត់មានបរោះឬស្ត្រីណា ដែលមានបេះដូងស្រឡាញ់កូនប្រុសស្រីនឹងឲ្យមានភាពពិតស្មោះត្រង់នឹងជាងឪពុកម្ដាយរបស់ប៉ុនយើងនោះទេអាត្មាទៅកម្មវិធីមង្គលការអីជាដើមពេលទេសនាសួរកូនកំមុំកូនកំឡោះគេថាហេតុអីបានស្រឡាញ់កូនកំឡោះហេតុអីបានស្រឡាញ់កូនកំមុំគេរៀបរាប់ថាដោយសារគាត់នឹងល្អចេះល្អចង់មានចរិតចាស់ទុំមានទំនួលខុសត្រូវគាត់នេះគួរឲ្យស្រឡាញ់ហ្នឹងហើយគេហេតុផលគ្រប់សពប៉ុន្តែចំពោះក្តីស្រឡាញ់របស់ម៉ែរបស់ឪមានហេតុផលទេអត់ទេមិនមែនថាអូមូលហេតុដែលខ្ញុំកណាស្រឡាញ់កូនដោយសារកូននឹងវាស្អាតកូននឹងវាសង្ហាអត់មានមូលហេតុទេហើយមូលហេតុដែលខ្ញុំស្រឡាញ់កូនដោយសារកូននឹងអនាគតទៅបានធ្វើជាមន្ត្រីធ្វើជាមន្ប៉ូលីសធ្វើជាចៅហ្វាយខេត្តធ្វើជាឯកឧត្តមទើបខ្ញុំស្រឡាញ់កូនក៏គ្មានហេតុផលបែបហ្នឹងដែរគឺក្តីស្រឡាញ់របស់ឪពុកម្ដាយទៅកាន់កូនប្រុសស្រីគឺគ្មានលក្ខខណ្ឌហើយគ្មានព្រំដែននោះទេទោះបីជាកូនខុសឆ្គងយ៉ាងណាក៏នៅតែផ្ដល់ក្តីស្រឡាញ់ឲ្យកូនជានិច្ចទោះបីជាកូនដោះអាក្រក់ក្បិនពិការពិរាយ៉ាងណាក៏ក្តីស្រឡាញ់របស់ម៉ែរបស់អូននៅតែផ្ដល់ឲ្យកូនជានិច្ចទោះបីជាកូនធ្វើខុសជាមួយម៉ែជាមួយអូនទៅប្រមាណដងក៏គាត់នៅតែព្រមអភ័យលើកលែងទោសឲ្យកូនប្រុសស្រីនោះជានិច្ចគ្រប់ពេលវេលាទាំងអស់រហូតដល់ដង្ហើមចុងក្រោយក៏គាត់នៅតែមានក្តីស្រឡាញ់ឲ្យស្មោះត្រង់ចំពោះយើងដែរអ្នកដតីពេលខ្លះគេស្រឡាញ់យើងនៅពេលដែលឃើញគុណប្រយោជន៍អ្វីមួយដែលយើងអាចផ្ដល់ឲ្យគេបានប្តីប្រពន្ធស្រឡាញ់គ្នាខ្លាំងក៏អាចបោះបង់គ្នាចោលបានក្នុងគ្រាណាមួយដែរប៉ុន្តែសម្រាប់ក្តីស្រឡាញ់របស់ឪពុកម្ដាយទៅកាន់កូនប្រុសស្រីគឺមានគ្រប់គណៈគ្រប់ពេលគ្រប់វេលាទាំងអស់ទោះបីជាកូនដុកខ្វាក់ខ្វិនកថ្លង់ពីកិនពីកែពរាយ៉ាងណាក៏ម៉ែអូននៅតែស្រឡាញ់មកឧទាហរណ៍ប្រសិនបើកូនញោមកើតមកស្រាប់តែរូបរាងនឹងខ្មៅកញ្ញាស់ញ៉ាស់សក់នឹងឡើងកញ្ញាញ់ញ៉ាញ់សល់តែថ្មិញសើចមកមាត់វាភ្នែកចលេវកូនរបស់ញោមណាប៉ុន្តែកូនរបស់អ្នកដតីគេស្អាតគេសង្ហាគេខ្ពស់ស្រឡះធំទៅដឹងតែខ្លាយជាតារាហ្មងប៉ុន្តែគេយកអាកូនដែលស្អាតហ្នឹងយកមកដូរជាមួយនឹងកូនញោមដែលខ្មៅកញ្ញាស់ញ៉ាស់សក់ឲ្យឡើងកញ្ញាញ់ញ៉ាញ់សល់តែថ្មិញណាសួរតែញោមព្រមដូរជាមួយកូនគេដែលសង្ហាហ្នឹងអីកូនរបស់ញោមព្រមដូរអត់ញោមអត់ទេចុះហេតុអីបានមិនព្រមដូរកូនគេស្អាតគេសង្ហាសឹងអីកូនគេស្អាតគេសង្ហាក៏ពិតមែនប៉ុន្តែអាក្តីស្រឡាញ់របស់ឪពុកម្ដាយនេះគឺគាត់បានផ្ដល់ឲ្យតែអាកូនខ្មៅកញ្ញាស់ញ៉ាស់សក់ឡើងកញ្ញាញ់ញ៉ាញ់ហ្នឹងទេគាត់ផ្ដល់ក្តីស្រឡាញ់ឲ្យតាំងតែពីកូននឹងមិនទាន់បានឃើញពលឺថ្ងៃមកម្លេះបងកាលចំនួនញាតិញោមជាដើមពេលដែលកូនមៀកមកចោះចាប់បដិសន្ធិនៅជាមួយគឺមិនបានមើលឃើញដូចឥឡូវទេឥឡូវគេមានអេកូមើលដឹងប្រុសដឹងស្រីដឹងមុខអាម៉េចអាម៉េចប៉ុន្តែការចំនួនញោមគ្មានបានមើលឃើញទេប៉ុន្តែនៅតែផ្ដល់ក្តីស្រឡាញ់តាំងតែកូនមិនតន់ចាក់ចេញអំពីអន្តររបស់មេដាម្ល៉េះបើកូនកើតបោកហើយមិនថាកូននោះស្អាតក្តីអាក្រក់ក្តីពិរាពិការក្តីគាត់នៅតែអាណិតស្រឡាញ់ហើយព្យាយាមចិញ្ចឹមកូននោះឲ្យរស់ឲ្យធំឲ្យធាត់ដែរព្រោះនេះជាក្តីស្រឡាញ់របស់ឪពុកម្ដាយគ្រប់រូបដែលមានចំពោះកូនប្រុសស្រីគឺជាក្តីស្រឡាញ់ដ៏ស្មោះត្រង់រហូតដល់ជីវិតចុងក្រោយអ្នកដទៃគេអាចបោះបង់យើងចោលក្នុងពេលណាមួយមិនថាមិត្តភ័ក្តិរាប់អានគ្នា10ឆ្នាំក្តី20ឆ្នាំក្តីប្តីប្រពន្ធដែលស្រឡាញ់គ្នារហូតដល់30 40ឆ្នាំក្តីមានពេលណាមួយមានបញ្ហារកម្មរកុសរឿងឯណានឹងមួយទាស់តែងខ្វែងកំណត់គ្នាគេអាចបោះបង់យើងចោលបានប៉ុន្តែក្តីស្រឡាញ់និងភាពស្មោះត្រង់របស់ឪពុកម្ដាយទៅកាន់កូនប្រុសស្រីនេះគឺគ្មានពេលវេលាណាដែលអាចបោះបង់កូនចោលនោះទេនេះជារឿងពិតទី1ដល់រឿងពិតទី2ញាតិញោមអ្នកក្ររមែងមានមិត្តភក្តិតិចជាងអ្នកមានពិតទេញាតិញោមពិតទេពិតអ្នកក្រគឺអត់សូវមានមិត្តភក្តិច្រើនដូចអ្នកមានទេតើតែគេមានទ្រព្យសម្បត្តិមានឋានៈទុនតិយស័ក្តិកុំថ្កឹងខ្ពង់ខ្ពស់ទៅគេមានញាតិមិត្តច្រើនសម្ដីអ្នកក្រពេលខ្លះនិយាយទៅមានតម្លៃមានន័យប៉ុន្តែ គេຕົកពាក្យសម្ដីទាំងអស់នោះស្រាលដូចជាសម្លេងអញ្ចឹងគេមិនយកចិត្តទុកដាក់ស្ដាប់ទេតែសម្ដីរបស់អ្នកមានឋានៈតួនាទីអ្នកមានលុយសូម្បីតែគេកាហាមក៏គេយកចិត្តទុកដាក់ស្ដាប់ដែរពាក្យសម្ដីខ្លះគ្រាន់តែនិយាយចោលសោះក៏គេហាក់បីដូចជាយកចិត្តទុកដាក់ស្ដាប់អញ្ចឹងបានន័យតែសង្គមយើងបច្ចុប្បន្ននេះគឺគេឲ្យតម្លៃទៅលើសម្ភារៈនិយមឲ្យតម្លៃទៅលើលុយឲ្យតម្លៃលើឋានៈតួនាទីបើអ្នកក្រមានចំណេះចេះដឹងខ្លាំងប៉ុណ្ណាក៏ដោយក៏គេមិនសូវឲ្យតម្លៃដែរពីព្រោះថាជីវិតគឺបែបហ្នឹងឯងញាតិញោមនៅពេលដែលជីវិតយើងជោគជ័យគឺគេចរណែននៅពេលដែលបរាជ័យគេសើចចំអកមើលងាយលក់លើយឌឺដងដាមឌឺដងឌៀមដាមចាញ់តលយើងអញ្ចឹងទៅដល់ពេលដែលជីវិតយើងរុងរឿងគេអោនគេលំតូនដាក់យើងគ្រប់គ្នាអញ្ចឹងទៅដល់ពេលអស់ពីខ្លួនគេជន់កថែមហ្នឹងហើយមានលុយមានអំណាចគេខ្លាចគេល្អអានិយាយអ្វីក៏ត្រូវទោះបីជាផុំស្អុយក៏គេថាក៏អូបដែរព្រោះពេលខ្លះអាអ្នកគាំទ្រខ្លាំងពេកចឹងអាមេផោខ្សុចមកអត់មានហ៊ានថាអត់មានហ៊ានថាស្អុយដឹងហើយតែវាស្អុយប៉ុន្តែដើម្បីលើកជើងលើកដៃមេថាក៏អូបមេផមេក៏អូបមេឡើងងុយចឹងមកថានៅពេលដែលមានឋានៈតួនាទីពងពោះទៅសូម្បីតែផមស្អុយក៏គេនិយាយថាក៏អូបដែរព្រោះតែបើសិនជាយើងក្រយើងពិបាកសូម្បីតែបាញ់ទឹកអប់ដើរទៅកាត់គេក៏គេធ្វើពេបមាត់ពេបកអញឆ្អុយទឹកអប់ហែងណាដល់ពេលគេខ្ពង់ពោះគេផមក៏សរសើរគេដែរហ្នឹងហើយហើយសម្ដីអ្នកក្រគឺស្រាលជាងសម្លេងទោះបីជាមានន័យក៏គ្មានអ្នកស្ដាប់មនុស្សសម័យយើងបច្ចុប្បន្ននេះញាតិញោមណាត្រូវខុសលើលុយអ្នកប្រាជ្ញអ្នកចេះអ្នកដឹងគឺគេលែងសូវឲ្យតម្លៃហើយព្រោះនេះជារឿងពិតរបស់ជីវិតយើងបច្ចុប្បន្នទាំងអស់គ្នាដែលត្រូវឆ្លងកាត់ហើយនឹងជួបប្រទះដល់រឿងពិតទី3មនុស្សជាច្រើនមិនស្រឡាញ់ចិត្តទេតែគេស្រឡាញ់មុខមាត់ស្អាតទោះបីជាបុគ្គលនោះមានរោគសម្បត្តិកាយសម្បទាដឹងមិនស្អាតមិនល្អដូចគេប៉ុន្តែចិត្តស្អាតបរិសុទ្ធស្មោះត្រង់ល្អមានចរិយាមេរយាទទន់ភ្លន់បែបបិចក៏គេមិនសូវមើលឃើញក៏គេមិនសូវឲ្យតម្លៃដែរតែគេឲ្យតម្លៃចំពោះបុគ្គលណាដែលមានត្រឹមតែរូបសម្បត្តិស្រស់ស្អាតគេហាក់បីដូចជាឲ្យតម្លៃនឹងយកចិត្តទុកដាក់ប៉ុន្តែគេមិនបានសង្កេតមើលទៅដល់ភាពជាក់ស្ដែងរបស់បុគ្គលនោះថាបែបបិចបែបម៉េចអ្នកខ្លះស្អាតតែរូបឯងញាតិញោមស្អាតតែរូបទេប៉ុន្តែអត្តចរិតមេរយាទហ្នឹងគឺអត់ថ្លៃទេអ្នកខ្លះរូបសម្ផស្សខាងក្រៅស្អាតក៏ពិតមែនប៉ុន្តែអត្តចរិតមេរយាទហ្នឹងគឺពិបាកមែនតើប៉ុន្តែអ្នកខ្លះទៀតរូបសម្បត្តិគ្នាមកពីធម្មជាតិអត់សូវស្អាតប៉ុន្តែអត្តចរិតចរិយាមេរយាទហ្នឹងគឺល្អប្រពៃថ្លៃថ្លាណាស់ប៉ុន្តែមនុស្សជាច្រើនគេមិនបានសង្កេតហើយនឹងតាមដានចំពោះអត្តចរិតរបស់មនុស្សទេគេយកត្រឹមតែកែវភ្នែកមើលឃើញរូបសម្រស់ខាងក្រៅហើយគេក៏ចាប់ផ្ដើមវីតម្លៃចឹងទៅចឹងហើយយើងធ្វើជាមនុស្សយើងកុំយកអាកែវភ្នែករបស់យើងហ្នឹងមើលត្រឹមតែរូបខាងក្រៅហើយវីតម្លៃគេបែបនេះបែបនោះយើងត្រូវតែមើលអត្តចរិតពីខាងក្នុងរបស់គេទោះបីជាគេរូបរាងមិនស្អាតយ៉ាងណាក៏ដោយបើគេមានអត្តចរិតល្អទន់ភ្លន់ចេះស្គាល់ចាស់ស្គាល់ទុំនិយាយស្ដីអីជាដឹងខុសត្រូវដឹងខ្ពស់ដឹងទាបបុគ្គលដឹងគឺមានតម្លៃថ្លៃណាស់ញាតិញោមតែបុគ្គលដែលមានត្រឹមតែរូបសម្បត្តិស្រស់ស្អាតប៉ុន្តែសម្ដីសម្ដៅដូចគេចាស់ទាំងកថោទាំងកថោនិយាយគ្មានស្គាល់ចាស់ទុំមានស្គាល់វត្តស្គាល់បាស្គាល់អាចារ្យស្គាល់យាយស្គាល់តានិយាយស្ដីបោកគឺចលើសបើទោះបីជាស្អាតប៉ុណ្ណាក៏គ្មានតម្លៃដែរបងចឹងបានអាត្មាចង់បញ្ជាក់ថារឿងពិតទី3ហ្នឹងមនុស្សជាច្រើនគឺគេស្រឡាញ់ទៅលើមុខមាត់ស្អាតគេមិនសូវឲ្យតម្លៃទៅលើចិត្តគំនិតនោះទេដល់រឿងពិតទី4មនុស្សជាច្រើនគោរពលុយមិនមែនគោរពមនុស្សទេបងមនុស្សណាក៏ដោយនៅពេលដែលមានលុយហើយកាន់ទាំងដៃទាំងដៃឬក៏មានសម្ភារៈយំប្រើប្រាស់ល្អល្អគេហាក់បីដូចជាគោរពគេអន់លំទោនដែរប៉ុន្តែបើសិនជាអស់លុយភ្លាមដើរក្បែរគេហ្នឹងគេមិនសួររកផងចឹងបានន័យថាការដែលគេគោរពយើងហ្នឹងពេលខ្លះគេគោរពដោយសារយើងមានអ្វីមួយយ៉ាងនៅក្នុងខ្លួនហើយអាចផ្ដល់ផលប្រយោជន៍ឲ្យគេទេ ចឹងយើងត្រូវតែព្យាយាមគោរពចំពោះបុគ្គលណាដែលមានអត្តចរិតល្អមានភាពថ្លៃថ្នូរអញ្ចឹងទៅកុំគោរពដើម្បីតែសម្លឹងឃើញអ្វីមួយយ៉ាងពីគេបើដល់រឿងពិតទី5មនុស្សដែលយើងស្រឡាញ់ខ្លាំងជាទីបំផុតគឺជាមនុស្សម្នាក់ដែលធ្វើឲ្យយើងឈឺចាប់និងកើតទុក្ខជាទីបំផុតដូចគ្នាបើមនុស្សណាដែលយើងមិនស្រឡាញ់សោះម្នាក់ដឹងក៏មិនធ្វើឲ្យយើងកើតទុក្ខដែរអាត្មាឧទាហរណ៍ថាញាតិញោមស្រឡាញ់ប្តីញោមខ្លាំងចឹងទៅប្តីដឹងជាអ្នកមានទំនួលខុសត្រូវព្យាយាមធ្វើការទាំងថ្ងៃទាំងយប់ទាំងប្រលប់អត្រាតដើម្បីយកលុយយកកាក់យកមកផ្គត់ផ្គង់ចំពោះក្រុមគ្រួសារស្រាប់តែប្តីនោះថ្ងៃណាមួយគាត់កាំងបេះដូងស្លាប់ឬក៏គ្រោះថ្នាក់ស្លាប់ឬក៏ឈឺជំងឺឯណាដែលបានស្លាប់ទៅសួរថាញាតិញោមកើតទុក្ខហ៎បើញោមកើតទុក្ខអត់កើតទុក្ខដោយសារអីដោយសារយើងស្រឡាញ់ប្តីដឹងខ្លាំងហេតុអីបានស្រឡាញ់ដោយសារគាត់ជាមនុស្សល្អមានទំនួលខុសត្រូវខ្ពស់នៅក្នុងគ្រួសារទើបញាតិញោមស្រឡាញ់ចឹងបានន័យថាមនុស្សណាដែលធ្វើឲ្យយើងកើតទុក្ខខ្លាំងគឺជាមនុស្សម្នាក់ដែលយើងស្រឡាញ់ខ្លាំងនឹងឯងបើយើងអត់ស្រឡាញ់ទេក៏មិនអាចធ្វើឲ្យយើងនឹងកើតទុក្ខបានដែរការដែលស្រឡាញ់នេះជាហេតុនាំធ្វើឲ្យយើងនឹងមានការហួងហែងអត់ស្រឡាញ់ក៏អត់ហួងហែងចឹងប្រភពនៃសក្តីស្រឡាញ់នេះក៏ជាប្រភពមួយដែលធ្វើឲ្យយើងកើតនៅសក្តីទុក្ខដែរបើឧទាហរណ៍ថាថ្ងៃហ្នឹងអញ្ចឹងអ្នកខ្លះគ្រោះថ្នាក់ចរាចរណ៍ស្លាប់ញាតិញោមគ្រាន់តែដឹងដំណឹងហើយមានអារម្មណ៍ថាអាណិតណាស់អាណិតណាស់ប៉ុន្តែអត់មានកើតទុក្ខបាយមិននឹកទឹកមិនស្រែកទេដោយសារយើងមិនមានធ្លាប់មានក្តីស្រឡាញ់ចំពោះបុគ្គលដែលស្លាប់ដឹងចុះបើសុកសុកស្រាប់តែគេផ្ដល់ដំណឹងមកថាអូកូនមីងកូនយាយកូនពូឥឡូវនេះគ្រោះថ្នាក់ស្លាប់បាត់ហើយសួរញាតិញោមនឹងកើតទុក្ខខ្លាំងហីច្បាស់ជាកើតទុក្ខខ្លាំងលេបបាយឲ្យចូលដេកមិនលក់ទេខ្វល់ខ្វាយណាស់ដោយសារអីដោយសារយើងមានក្តីស្រឡាញ់ចំពោះកូននឹងហើយទៅនៅពេលដែលដឹងដំណឹងនឹងហើយធ្វើឲ្យយើងកើតទុក្ខឆ្អិនទ្រូងអញ្ចឹងទៅចឹងបានព្រះអង្គសម្ដែងថាពេលមតោជាយទេសកោពេលមតោជាយទេភយ៉ាងពេលមតោវបមុតតសៈណដ្ឋិសកោកតោភយ៉ាងសក្តីទុក្ខសឹកខ្សួលគឺកើតចេញអំពីសក្តីស្រឡាញ់កាលណាបុគ្គលលះបង់សក្តីស្រឡាញ់បានហើយសក្តីសោកសឹកខ្សួលក៏លែងមានដែរ។